sbs.com.au/khmer. At that very moment, all my doubts were confirmed. I was sexually assaulted by my employer. នៅពេលនោះរាល់ការសង្ស័យរបស់ខ្ញុំត្រូវបានបញ្ជាក់ខ្ញុំត្រូវបាននិយោជករំលោភបំពានផ្លូវភេទ SBS examines នៅទីនេះដើម្បីលុបបំបាត់ព័ត៌មានคล้ายๆនិងព័ត៌មានមិនពិតដែលប៉ះពាល់ដល់ការរួមរស់ក្នុងសង្គមមុននឹងបន្តទៅទៀតយើងខ្ញុំសូមជូននៅសេចក្តីព្រមានថាបទសន្ទនាវគ្គនេះមានសេចក្តីលម្អិតអំពីការបៀតបៀនផ្លូវភេទនឹងការរំលោភបំពានដែលមនុស្សមួយចំនួនអាចថាមានអារម្មណ៍ឈឺចាប់នៅក្នុងប្រទេសអូស្ត្រាលីស្ត្រីជាងពាក់កណ្ដាលដែលកាន់ទិដ្ឋការបណ្ដោះអាសន្នត្រូវបានគេបៀតបៀនផ្លូវភេទនៅកន្លែងធ្វើការយោងទៅតាមការស្រាវជ្រាវថ្មីៗនេះដោយសហជីព New South Wales Unions New South Wales មានតែ 25% ប៉ុណ្ណោះនៃស្ត្រីទាំងនោះដែលបានរាយការណ៍ពីការរំលោភបំពានទាំងនេះដូច្នេះតើហេតុអ្វីបានជាស្ត្រីចំណាក់ស្រុកនិងជនភៀសខ្លួនមិនរីកាហើយតើទំនួលខុសត្រូវនៅឯណានៅពេលដែលនិយាយដល់ការរក្សាសុវត្ថិភាពស្ត្រីនៅកន្លែងធ្វើការងារនោះនៅក្នុងឆ្នាំ2018កញ្ញាលីងបានចាកចេញពីប្រទេសវៀតណាមមកសិក្សានៅក្នុងប្រទេសអូស្ត្រាលីកាលនោះនាងមានអាយុ19ឆ្នាំនៅពេលដែលនាងចាប់ផ្ដើមធ្វើការងារនៅហាងកាហ្វេមួយកន្លែងនាងនិយាយថាការបំពានពូជសាសន៍គឺជារឿងដែលកើតឡើងជាប្រចាំសម្រាប់នាងនិងមិត្តរួមការងាររបស់នាង The owner of the business would scream at us មិនចាហាងនឹងស្រែកគំហោកដាក់យើងហើយហៅយើងនៅឈ្មោះដែលរើសអើងក្នុងចំណោមបុគ្គលិកទាំងអស់និងនៅចំពោះមុខអតិថិជនវាឈានដល់ចំណុចដែលថាអកប្បកិរិយានៃការរំលោភបំពាននិងការកេងប្រវ័ញ្ចនេះមានលក្ខណៈជាធម្មតាទៅហើយនៅកន្លែងធ្វើការហើយអតិថិជននឹងសើចសប្បាយនៅពេលដែលម្ចាស់ហាងធ្វើដូច្នេះមកលើយើងទោះបីជាមានការបំពានពាក្យសម្ដីយ៉ាងណាក៏ដោយក៏លីងបាននិយាយថានាងត្រូវការប្រាក់ហើយបានសម្រេចចិត្តសុំថៅកែរបស់នាងសុំម៉ោងធ្វើការបន្ថែម He responded to my request positively. I was very excited. គាត់បានឆ្លើយតបនឹងសំណើរបស់ខ្ញុំជាវិជ្ជមានខ្ញុំរំភើបខ្លាំងណាស់នៅថ្ងៃបន្ទាប់ខ្ញុំមកជួបគាត់គាត់បានស្នើឲ្យទៅអង្គុយនិយាយគ្នានៅហាងកាហ្វេក្បែរនោះដែលឆ្ងាយពីគ្រួសាររបស់គាត់ដូច្នេះគាត់អាចជួយខ្ញុំកាន់តែច្រើនហើយខ្ញុំក៏ជឿគាត់អ្នកទាំងពីរបានចូលទៅក្នុងរថយន្តរបស់ថៅកែរូបនោះហៀបនឹងបើកឡានចេញទៅហាងកាហ្វេហើយនៅពេលដែលលីងដឹងថានាងមិនមានសុវត្ថិភាពទេ As I was anxiously looking forward to an arrival at a local cafe នៅពេលដែលខ្ញុំបន្ទះសារដោយក្តីបារម្ភរងចាំទៅដល់ហាងកាហ្វេមួយកន្លែងនៅក្នុងតំបន់នោះខ្ញុំបានដឹងភ្លាមថាផ្លូវនេះខ្ញុំមិនធ្លាប់ស្គាល់ទេវាធ្វើដំណើរយូរជាងអ្វីដែលគាត់បានប្រាប់ខ្ញុំបានសួរគាត់យ៉ាងម៉ឺងម៉ាត់ថាតើគាត់គិតថានឹងយកខ្ញុំទៅណាហើយតើយើងនឹងនៅតែពិភាក្សាគ្នាអំពីម៉ោងធ្វើការរបស់ខ្ញុំដែរឬទេគាត់ក៏ឈប់ឡានហើយក៏ប្រញាប់ដាក់ដៃរបស់គាត់លើកន្លែងឯកជនខាងលើនិងខាងក្រោមរបស់ខ្ញុំយ៉ាងរហ័សនៅពេលនោះរាល់ការសង្ស័យរបស់ខ្ញុំត្រូវបានបញ្ជាក់ឡើងគាត់បានកេងចំណេញពីខ្ញុំហើយខ្ញុំត្រូវបាននិយោជករំលោភបំពានផ្លូវភេទដូចគ្នានឹងស្ត្រីជាច្រើនដែលស្ថិតនៅក្នុងស្ថានភាពដូចនាងដែរលីងត្រូវត្រឡប់ទៅធ្វើការរបស់នាងវិញ I returned to work in the evening on the same day of the assault
ខ្ញុំបានត្រឡប់ទៅធ្វើការវិញនៅល្ងាចនោះក្នុងថ្ងៃទី1ដែលខ្ញុំរងការប្រមាថព្រោះខ្ញុំដឹងថាខ្ញុំមិនអាចរកការងារបានធ្វើភ្លាមភ្លាមទេបើសិនបើខ្ញុំលាឈប់ហើយខ្ញុំនៅមិនទាន់បានទទួលប្រាក់ឈ្នួលដែលត្រូវការជាពាក់ខ្ញុំនៅឡើយទេហើយថ្លៃឈ្នួលផ្ទះក៏ដល់ពេលកំណត់ត្រូវបង់ផងដែររបាយការណ៍របស់ Union New South Wales បានចុះបញ្ជីថាកន្លែងបដិសណ្ឋារកិច្ចស្ថិតក្នុងចំណោមជនល្មើសដ៏ធំបំផុតសម្រាប់ការបៀតបៀនផ្លូវភេទនៅកន្លែងធ្វើការរួមជាមួយនឹងវិស័យដំណាំសកវប្បកម្មវិស័យបោះសម្អាតនិងការលក់រាយវិស័យសំណង់គឺអាក្រក់ផុតលេខដោយ 82% ឬក៏ច្រើនជាង4នាក់ក្នុងចំណោម5នាក់ត្រូវបានគេបៀតបៀនផ្លូវភេទនៅកន្លែងធ្វើការថៅកែនិងអ្នកគ្រប់គ្រងគឺស្ថិតក្នុងចំណោមជនល្មើសដ៏ធំបំផុតហើយបុគ្គលិកស្រីជាច្រើនដែលបានរាយការណ៍ពីការយាយីរំលោភបំពានត្រូវបានផ្តន្ទាទោសដោយការសម្លុតគំរាមកំហែងប៊ូលីការកាត់ប្រាក់ឈ្នួលការគំរាមកំហែងនៃការនិរទេសឬក៏បញ្ឈប់ការងារនៅខែសីហាឆ្នាំនេះអង្គការស្រាវជ្រាវថ្នាក់ជាតិលើសុវត្ថិភាពស្ត្រីរបស់អូស្ត្រាលីដែលហៅកាត់ថា ANROSE បានបោះពុំផ្សាយការស្រាវជ្រាវលើការបៀតបៀនផ្លូវភេទនៅកន្លែងធ្វើការពួកគេបានរកឃើញថាស្ត្រីចំណាក់ស្រុកនិងជនភៀសខ្លួនជាច្រើននាក់ដែលធ្លាប់ទទួលរងការបៀតបៀនផ្លូវភេទនៅកន្លែងធ្វើការក៏ធ្លាប់ទទួលរងការមាក់ងាយពូជសាសន៍ផងដែរអ្នកដឹកនាំការស្រាវជ្រាវសាស្ត្រាចារ្យ Mary Sugrave មកពីសាកលវិទ្យាល័យ Melbourne មានប្រសាសន៍ថាស្ត្រីមានអារម្មណ៍ថាមានសម្ពាធនៅក្នុងការទប់ទល់ទៅនឹងការរំលោភបំពាន There is significant pressure to be a good migrant វាមានសម្ពាធយ៉ាងសំខាន់នៅក្នុងការក្លាយជាជនចំណាក់ស្រុកដ៏ល្អម្នាក់នោះមានន័យថាអ្នកមិនប្តឹងតវ៉ាហើយអ្នកអរគុណខ្លាំងណាស់ដែលអ្នកបាននៅទីនេះហើយអ្នកមានការងារធ្វើនោះពិតជាគ្រោះថ្នាក់ណាស់នោះគឺជាសារដែលស្ត្រីកំពុងទទួលបានអំពីការងារថាពួកគេពិតជាមិនអាចត្អូញត្អែបានទេហើយនោះមិនអនុញ្ញាតឲ្យកន្លែងធ្វើការងារដែលមានភាពស្អិតរមួតចង់ប្រាប់នៅរឿងរ៉ាវវិជ្ជមានមួយអំពីភាពចម្រុះនិងវិធីសាស្ត្រនៃការរាប់បញ្ចូលរបស់ពួកគេទេវាពិតជាលំបាកណាស់នៅក្នុងការលើកដៃឡើងហើយនិយាយថាវាមិនមែនជាបទពិសោធន៍របស់ខ្ញុំនោះទេលោកស្រីមានប្រសាសន៍ថាសម្ពាធក្នុងការចូលគ្នាចុះជាមួយអ្នកដទៃហើយនឹងការភ័យខ្លាចពីផលលំបាកនាំឲ្យស្ត្រីគ្រប់គ្រងការរំលោភបំពានដែលពួកគេជួបប្រទះនៅកន្លែងធ្វើការសាស្ត្រាចារ្យ Sugrave ក៏បានកត់សម្គាល់ផងដែរថាស្ត្រីមានអារម្មណ៍ថាសុវត្ថិភាពរបស់ពួកគេនឹងកាន់តែមានហានិភ័យនៅពេលដែលគ្មានការងារធ្វើ What they were saying was I need this job safety for me is actually អ្វីដែលពួកគេកំពុងតែនិយាយនៅពេលនោះគឺខ្ញុំត្រូវការការងារនេះសវត្ថភាពសម្រាប់ខ្ញុំគឺពិតណាស់វាគឺជាសវត្ថភាពផ្នែកហិរញ្ញវត្ថុជាចម្បងឬក៏ខ្ញុំកំពុងតែស្ថិតនៅលើផ្លូវឆ្ពោះទៅកាន់ការទទួលបាននូវសិទ្ធិរស់នៅជាអចិន្ត្រៃយ៍ផងដែរឧទាហរណ៍ដូចជាខ្ញុំចង់បានសញ្ជាតិដូច្នេះខ្ញុំត្រូវតែនៅធ្វើការនេះឬក៏នៅក្នុងស្ថានភាពអីបែបនេះដំណើរការត្រូវបានធ្វើឡើងដោយរដ្ឋាភិបាលនិងគណៈកម្មាធិការសិទ្ធិមនុស្សអូស្ត្រាលីក្នុងទម្រង់នៃច្បាប់សុវត្ថិភាពនៅកន្លែងធ្វើការថ្មីៗបំផុតនេះគឺជាកាតព្វកិច្ចវិជ្ជមាន Positive Duty ដែលតម្រូវឲ្យនិយោជកមិនត្រឹមតែស៊ើបអង្កេតឲ្យបានម៉ត់ចត់នៅរបាយការណ៍អំពីការបៀតបៀនផ្លូវភេទប៉ុណ្ណោះទេប៉ុន្តែជំរុញឲ្យមានបរិយាកាសនៅកន្លែងធ្វើការងារដែលថ្កោលទោសអាកប្បកិរិយាអសុវត្ថិភាព
សាស្ត្រាចារ្យស៊ីក្រេវមានប្រសាសន៍ថាគណៈពេលដែលកំណែទម្រង់ទាំងនោះគឺជាផ្នែកមួយនៃដំណោះស្រាយវិធីសាស្ត្រតែមួយដោះស្រាយបានគ្រប់រឿងចំពោះសុវត្ថិភាពនៅកន្លែងធ្វើការនោះមិនមែនជាចម្លើយទេមានការបរាជ័យយ៉ាងពិតប្រាកដមួយក្នុងការទទួលស្គាល់ថាសូម្បីតែការបង្កើតប្រព័ន្ធរាយការណ៍ក៏មិនដូចគ្នាទៅនឹងការធ្វើអ្វីមួយដែលដូចគ្នានឹងសុវត្ថិភាពសម្រាប់ស្ត្រីនៅកន្លែងធ្វើការដែរវាមិនមែនជារឿងដូចគ្នាទេយើងត្រូវមានការគិតក្នុងវិធីសាស្ត្រដ៏ស្មុគស្មាញជាងនេះអំពីបទពិសោធន៍សវត្ថភាពរបស់ស្ត្រីគិតពីវិធីផ្សេងគ្នាអំពីការគ្រប់គ្រងស្ត្រីនិងការបង្កើតសវត្ថភាពជុំវិញបញ្ហានេះសម្រាប់កញ្ញាលីងសេវាគ្រប់គ្រងដែលទទួលស្គាល់បទពិសោធន៍ទូលំទូលាយនិងការផ្ដល់ការគ្រប់គ្រងដោយមិនគិតថាវាជាការរាយការណ៍បែបណាគឺជាកត្តាសំខាន់សម្រាប់ការជៀសផុតពីគ្រោះថ្នាក់នៅកន្លែងធ្វើការងារដែលមិនមានសុវត្ថិភាព When it comes to those support program for migrants workers នៅពេលនិយាយអំពីកម្មវិធីជំនួយទាំងនោះសម្រាប់ជនចំណាកស្រុកបុគ្គលិកកម្មករការអនុវត្តការមើលថែទាំសុខភាពសម្រាប់អ្នកមានរបួសស្នាមផ្លូវចិត្តគឺសំខាន់ណាស់ពីព្រោះពីដំបូងមិនមែននិយាយអំពីការរាយការណ៍នោះទេវាគឺស្ដីអំពីការដែលមាននរណាម្នាក់ដែលព្រមស្ដាប់អ្នកហើយធ្វើឲ្យពួកគេកាន់តែមានភាពស្រណុកចិត្តនៅក្នុងការរាយការណ៍រឿងនោះចា៎ហើយប្រសិនបើលោកអ្នកឬក៏នរណាម្នាក់ដែលលោកអ្នកស្គាល់ចង់និយាយអំពីការបៀតបៀនឬក៏រំលោភបំពានផ្លូវភេទនោះសូមទូរស័ព្ទទៅ1800 Respect ដែលមានលេខ1800 737 732ឬក៏ចូលទៅកាន់គេហទំព័រ 1800respect.org.au ក្នុងករណីមានគ្រោះអាសន្នសូមទូរស័ព្ទទៅលេខ03ដងរបាយការណ៍នេះចងក្រងឡើងដោយ Rachel Knowles និងប្រែសម្រួលជាភាសាខ្មែរដោយនាងខ្ញុំហៃសុផារនីសម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់ sbs.com.au/sbsexamines ចូលចិត្តអ្វីដែលអ្នកស្ដាប់នេះទេ? Subscribe SBS ខ្មែរនៅលើ Podcast Player ដែលលោកអ្នកចូលចិត្ត